តា4យ៉ាងដែលធ្វើឲ្យស្ត្រីងាយប្រឈមមុខជាមួយនឹងបញ្ហាមេរោគផ្សិតញឹកញាប់អញ្ចឹងបងប្អូនស្ត្រីយើងច្បាស់ជាដឹងហើយបញ្ហានៃការធ្លាក់សដោយពពួកមេរោគផ្សិតនេះគឺជួបច្រើនទៅលើស្ត្រីមិនថាស្ត្រីនៅលីវឬមួយក៏ស្ត្រីដែលគាត់មានគ្រួសារនោះទេហើយតើកត្តាអ្វីដែលជាឥទ្ធិពលធ្វើឲ្យស្ត្រីមានបញ្ហាបែបនេះទី1នោះគឺតាក់ទងជាមួយនឹងកត្តា stress កាលណាស្ត្រី stress គេងអត់បានគ្រប់គ្រាន់គឺវាជាឥទ្ធិពលទៅដល់សុខភាពបន្តពូជក៏ដូចជាសុខភាពរាងកាយរបស់ស្ត្រីផងដែរទី2គឺតាក់ទងជាមួយនឹងរបបអាហារច្បាស់ណាស់របបអាហារគឺចំណុចសំខាន់របស់ស្ត្រីមិនត្រឹមតែផ្ដល់នូវសារធាតុចិញ្ចឹមដល់រាងកាយទេប៉ុន្តែក៏វាផ្ដល់នូវសារធាតុចិញ្ចឹមទៅដល់តំបន់មានរបស់ស្ត្រីឲ្យមានផាសុខភាពផងដែរប្រសិនបើស្ត្រីចូលចិត្តញ៉ាំអាហារផ្អាប់គ្មានសារធាតុចិញ្ចឹមគឺវាប៉ះពាល់ទៅដល់សុខភាពបន្តពូជទី3គឺតាក់ទងជាមួយការញ៉ាំទឹកតិចធ្វើឲ្យស្ត្រីប្រឈមមុខជាមួយនឹងវិបត្តិនៃការប្រែប្រួលកម្រិតអាស៊ីតបាសនៅទ្វីមីក៏ងាយឲ្យស្ត្រីប្រឈមមុខជាមួយនឹងបញ្ហាការបង្ករោគដោយពួកមេរោគផ្សិតផងដែរទី4ចុងក្រោយនោះគឺតាក់ទងជាមួយនឹងកត្តាអនាម័យការថែទាំអនាម័យជាប្រចាំគឺសំខាន់ជាពិសេសគឺការស្លៀកពាក់រឹបតឹងហប់បែកញើសជាកត្តាមួយដែលធ្វើឲ្យស្ត្រីងាយប្រឈមមុខជាមួយនឹងការបង្ករោគដោយពពួកមេរោគផ្សិតអញ្ចឹងសម្រាប់បងប្អូនស្ត្រីដែលកំពុងតែទម្លាប់ឬមួយអនុវត្តនៅសកម្មភាពខាងលើដែលអ្នកគ្រូរៀបរាប់គួរផ្លាស់ប្ដូរហើយបើកំពុងតែមានបញ្ហាអាចឆាត់ប្រឹក្សាជាមួយខ្ញុំអ្នកគ្រូលានក្នុង Page ឬមួយក៏ Telegram ផ្ទាល់ដើម្បីធ្វើការព្យាបាលបានត្រឹមត្រូវ